បាទជម្រាបសួរពុកម៉ែបងប្អូនទាំងអស់បាទដែលនិយមចូលចិត្តលេងនៅឆ្នោតវៀតណាមក៏ដូចជាឆ្នោតវៀតណាមដែលជាប៉ុស្តិ៍ហូជីមិញក្តីបាទបើសិនជាបងប្អូនចង់ឆែកមើលលទ្ធផលឆ្នោតនៅក្នុង YouTube បងប្អូនគ្រាន់តែចូលទៅក្នុង YouTube បាទរួចហើយបងប្អូនគ្រាន់តែវាយពាក្យថាវៀតណាមបាទវៀតណាមឡอตเตอรี่ក្រៅវាយថាពាក្យថាវៀតណាមឡอตเตอรี่មកឬក៏យើងថែមពាក្យថារីសាលទៀតក៏បានដែរបន្ទាប់មកយើងចុចពាក្យយកពាក្យវៀតណាមឡอตเตอรี่រីសាលហ្នឹងក៏បានហើយយើងចូលទៅបាទអញ្ចឹងនេះហើយគឺជាលទ្ធផលឆ្នោតគឺពណ៌ខៀវហ្នឹងបាទប៉ុន្តែវៀតណាមឡอตเตอรี่បាទវៀតណាមឡอตเตอรี่បាទនេះពណ៌ខៀវហ្នឹងហើយគឺជាលទ្ធផលឆ្នោតដែលខ្ញុំចេញឲ្យបងប្អូនជារៀងរាល់ថ្ងៃហ្នឹងបាទនេះយើងចុចទៅយើងចូលក្នុងទៅនេះគឺថ្ងៃទី23ហើយខាងក្រោមថ្ងៃទី22បាទអញ្ចឹងយើងគ្រាន់តែចុចទៅថ្ងៃទី23បាទអញ្ចឹងលទ្ធផលឆ្នោតថ្ងៃទី23ហ្នឹងគឺនៅក្នុងនឹងស្រាប់ហើយបាទបងប្អូនបាទប៉ុន្តែដើម្បីបាននៅលទ្ធផលឆ្នោតហ្នឹងវាអាឡឺតមីសេជារៀងរាល់ថ្ងៃជូនដល់ក្នុងទូរស័ព្ទបងប្អូនសូមបងប្អូនចុចយកពាក្យ subscribe រួចហើយចុចយកពាក្យរូបសញ្ញាកណ្ដឹងបាទជាការស្រេចនោះរាល់ពេលលេខាគ្នាខ្ញុំផ្ញើផុសរាល់វីដេអូតាក់ទងលទ្ធផលឆ្នោតគឺតែងតែអាឡឺតមីសេនៅក្នុងទូរស័ព្ទបងប្អូនតាន់ពេលវេលានៅពេលដែលខ្ញុំផុសនៅម៉ោង4កន្លះឬក៏4:40នាទីគឺបងប្អូនបានដឹងលទ្ធផលតែម្ដងបាទអញ្ចឹងសូមអរគុណបាទមានតែប៉ុណ្ណឹងបាទ